បាទជំរាបសួរបងប្អូនអរគ្នាអឺខ្ញុំមាន Garmin ពីរគ្រឿងប្រភេទមុខ51តួទីតានាមអានេះគឺ Apex Pro Gen 2មុខ51តួទីតានាមពួកប្រភេទនេះគឺមាន7បងប្អូនបាទចឹងខ្ញុំមានពីរគ្រឿងសម្រាប់តួពិនភេកអីនៅស្អាតសមរម្យបាទវាមានស្នាមដែរសឹកតិចតួចឹងបងប្អូនកញ្ចក់ស្អាតភ្លឹងអត់មានស្នាមអីទេតួវាការប្រើប្រាស់ប៉ះតិចតួចបាទចឹងខ្ញុំមានពីរគ្រឿងសម្រាប់បងប្អូនត្រូវការអាចតំណតំណងមកបានតម្លៃវាដូចគ្នា579បាទចាំបងប្អូនមើលពិនពាក្យទៅហើយមានថែមខ្សែមួយបងប្អូនត្រូវការតាក់ទងបានខ្សែជាប់តួខ្សែស៊ីនអានេះខ្សែរៀងចាស់តិចបាទខ្សែស៊ីនដូចគ្នាហើយមានថែមខ្សែមួយចំពោះខ្សែសាកគឺខ្សែសាកស៊ីន បាទអញ្ចឹងបងប្អូនត្រូវដៃធំធំត្រូវការប្រភេទ Apex Pro Gen 2អានេះ touch screen បានហើយមាន7អេក្រង់វា AMOLED ច្បាស់ស្អាត touch screen បានស្រួលមើលបាទថ្មវាក៏កាន់យូរថ្ងៃដែរ20ថ្ងៃជាងបាទអញ្ចឹងមានត្រូវការអាចតាក់ទងបានអរគុណ។